នៅថ្ងៃនេះប្រធានបទគឺហេតុផលដែលត្រូវលោកប្រធានសំរងស៊ីសម្រេចចិត្តថានឹងត្រឡប់ទៅប្រទេសជាតិវិញខ្ញុំយល់ឃើញថាយើងជាខ្មែរទាំងអស់គ្នាយើងយល់ហើយយើងខ្ញុំពេលយើងនិយាយអំពីហេតុផលខ្ញុំនិយាយអំពីការពិតខ្ញុំនិយាយមិនព្រមតែទួរលេខទេខ្ញុំនិយាយអំពីជីវិតពិតពិតការពិតគឺនៅពេលនេះនៅថ្ងៃនេះនៅពេលនេះតែម្ដងគឺប្រជាពលរដ្ឋជាយុវជនយើង7លានអ្នកជាអ្នកចំណាក់ស្រុកនៅហេតុផលនេះតើពួកយើងអាចប្រឌិតបានទេអត់បានទេពួកយើងមើលទួរលេខទៅអ្នកចំណាក់ស្រុកនៅប្រទេសថៃនៅប្រទេសម៉ាឡេស៊ីនៅប្រទេសជប៉ុននៅប្រទេសកូរ៉េនៅសាអ៊ុឌីអារ៉ាប៊ីយ៉ាអីគឺមានទាំងអស់សរុបទៅគឺជាង7លានអ្នកទាំងអ្នកស្របច្បាប់ទាំងអ្នកមិនស្របច្បាប់ពជាកសិករយើងសពថ្ងៃនេះមិនមែនតែរដូវឆ្នាំនេះទេមិនមែនតែរដូវនេះទេគឺរៀងរាល់ឆ្នាំប្រជាកសិករយើងទីផ្សារសម្រាប់លក់កសិផលចង្អៀតទៅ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 នៅឆ្នាំនេះទៀតតាំងពីខែមុនមកគឺទីផ្សារនៅសហគមន៍អឺរ៉ុបបានបិទមិនមែនបិទទេគេដាក់ពន្ធក៏ដាក់ពន្ធទៅតើចំណេញទេកសិករយើងអត់ចំណេញអត់ចំណេញដូច្នេះយកផលកសិករកម្មនេះយកតែណាបើសិនជាលក់មិនចេញតម្លៃនេះវាធ្លាក់ហើយពីពួកឈ្មួញគេមកគៀបសង្កត់ហើយទីផ្សារអត់មានអាតម្លៃនេះវាធ្លាក់ឯងម្យ៉ាងទៀតកសិករយើងត្រូវតែលក់ដើម្បីយកថវិកានឹងយកទៅផ្សងបំណុលធនាគារទី3យើងនិយាយអំពីអនាគតណាអនាគតយើងមើលអនាគតនៃយុវជនយើងយើងមើលនៅក្នុងគុណភាពនៃការសិក្សានៅប្រទេសកម្ពុជាយើងហេតុអ្វីបានជាយុវជនយើងក្នុងមួយឆ្នាំមាន34អ្នកទៅចូលនៅក្នុងផ្សារការងារខ្វះអត់អកការងារនឹងហើយនឹងរកការងារមិនបានចេញមកមានសញ្ញាបត្រមានអីហើយដោយសារអីដោយសារគុណភាពនៃការអប់រំពីព្រោះការងារមានតែវាអ្វីដែលយើងទៅរៀននោះយើងទៅរៀនមកគុណភាពនៅវាមិនឆ្លើយតបនឹងអ្វីដែលជាសេចក្តីត្រូវការនៃទីផ្សារការងារដូច្នេះយើងត្រូវតែទៅមិនអត់មានការងារធ្វើជាគប់ចំណាក់ស្រុកឬធ្វើជាកម្មករឬម៉ូតូឌុបស្ត្រីគុណភាពនៃសេវាសុខភាពប៉ះពាល់ធ្ងន់ណាស់តើយើងអនុញ្ញាតឲ្យស្ត្រីយើងក្នុងមួយឆ្នាំស្លាប់រហូតដល់12,000អ្នកនៅក្នុងពេលឆ្លងទម្លាក់ទេកុមារយើងប្រហែលជា 50% ដែលខ្វះនៅជីវជាតិដល់ធ្ងន់ធ្ងរមានកុមារដែលយើងឃើញថាក្រិនណាចាយើងមើលថាតើបើសិនជាកុមារយើងខ្វះជីវជាតិរបៀបហ្នឹងតើរៀនសូត្របន្តទៅបានឬមិនបានយើងមើលតែនៅក្នុងមន្ទីរពេទ្យកន្តបុផាទៅឃើញដឹងហើយដោយសារអីដោយសារកង្វះនៃអាហារគុណភាពដោយសារភាពក្រីក្រនៃឪពុកម្ដាយនឹងក៏កុមារនេះជាកុមារអ្នកណាជាកុមារខ្មែរឥឡូវយើងនិយាយអំពីហេតុផលធំមួយទៀតគឺអំពើពុករលួយបងប្អូនអំពើពុករលួយនៅប្រទេសកម្ពុជាយើងគេបានធ្វើការឆ្លងមតិដោយផ្ទាល់ជាមួយប្រជាពលរដ្ឋហើយនៅក្នុងចំណោមប្រទេស180ដែលគេទៅសិក្សាហ្នឹងប្រទេសកម្ពុជាយើងនៅបាតតែក្នុងអំពើពុករលួយហ្នឹងអ្នកណាអ្នកចំណេញអ្នកណែចំណេញគឺអ្នកដែលមានខ្នងអ្នកមានអំណាច
ដូចជាត្រកូលហ៊ុនក្នុងអង្គភាពពុករលួយហ្នឹងយើងមើលសេដ្ឋកិច្ចនៃត្រកូលហ៊ុនយើងមើលសេដ្ឋកិច្ចនៅប្រទេសកម្ពុជាយើងតែយើងអនុញ្ញាតឲ្យមានត្រកូលហ៊ុននិងអុកញ៉ាដែលពាក់ព័ន្ធជាមួយត្រកូលហ៊ុនហ្នឹងលេបយកសេដ្ឋកិច្ចអាចន់ខ្ពស់ហ្នឹងយកទៅទាំងអស់ទេយើងអាចអនុញ្ញាតឲ្យបានរហូតរបៀបនឹងទេអត់បានទេបងប្អូនអានេះគឺជារឿងជាតិយើងទៀតប្រៃឈើស្ទើតែខ្ទេចស្ទើតែខ្ទីអោះចាប្រៃឈើណាបងប្អូនដែលចូលនៅក្នុងប្រព័ន្ធណែអ្នកដែលអុកញ៉ាពុករលួយហើយមន្ត្រីពុករលួយមានទាំងទាហានមានទាំងប៉ូលីសមានទាំងអភិបាលខេត្តអីយើងឃើញច្បាស់អស់ហើយចាហើយថវិការបស់គណៈបកប្រជាជនកម្ពុជានឹងក៏មកពីការកាប់ព្រៃឈើនឹងដែរបើសិនជាមិនអញ្ចឹងតើមានលុយថវិកាឯណារាប់លានដុល្លារព្រៃឈើដោយសាររឿងកាប់ព្រៃឈើនោះណាប្រទេសជាតិយើងមួយឆ្នាំខាត4000លានដុល្លារពីព្រោះឈើយើងមិនមែនឈើតូចតាចទេមិនជាឈើដែលមានតម្លៃបំផុតដែលឆ្លងទៅប្រទេសវៀតណាមឥឡូវប្រទេសវៀតណាមគេយកឈើកាត់ពីប្រទេសកម្ពុជាគេយកចូលដល់ប្រទេសគេទៅដល់ប្រទេសគេដឹងគេធ្វើម៉េចទេគេបោះពុម្ព made in vietnam យកទៅគេមានទីផ្សារគេនៅអឺរ៉ុបឥឡូវប៉ុន្តែមែនទេគឺជាឈើធនធានធម្មជាតិទ្រព្យសម្បត្តិប្រទេសជាតិយើងព្រំដែនយើងអ្នកណាទៅដោះរហូតដល់ពេលនេះរងជាង25ឆ្នាំនេះតាអ្នកណាចេញខ្លួនរហូតទៅដល់គេចាប់ចងអានេះគឺរឿងនេះជារឿងជាតិតែអ្នកណាដែលគេទទួលខុសត្រូវហើយបានយើងបង្ហាញមកថាយើងទទួលខុសត្រូវហើយយើងរងគ្រោះដោយសាររឿងហ្នឹងគឺយើងខ្ញុំទាំងអស់គ្នាយើងជាអ្នកស្នេហាជាតិតែចង់ការពារទឹកដីយើងហើយរឿងដែលសំខាន់នេះមួយទៀតគឺរឿងចិត្តរឿងវៀតណាមហ្នឹងយើងនិយាយហើយឥឡូវរឿងតែត្រូវដោះសម្រាប់អនាគតដ៏ខ្លីហើយនឹងយូរអង្វែងទឹកដីយើងនឹងទៅដល់ដៃកណ្ដាប់ដៃនៃប្រទេសចិនហើយរឿងមួយទៀតគឺសំខាន់បំផុតតែត្រូវដោះជាបន្ទាន់គឺ EBA លោកហ៊ុនសែនគាត់ទៅជួបកម្មកោទៀតហើយគាត់ថាខ្ពួយខ្មួយកំភៃឲ្យនៅពេលណាដែលមានប្រាក់ឈ្នួលចូលនៅបើកប្រាក់ខែបានចេះតែបើកទៅចេះតែបើកទៅចុះបើស្អែកគេបិទទៅគេកំពុងតែបិទហើយនេះអត់មិនអោយគេខិតម៉េចមិនអោយគេកាយបើសិនជាគេបិទតើលោកហ៊ុនសែនហ្នឹងឯងទៅចេញថ្លៃផ្ទះអោយគេលោកហ៊ុនសែនហ្នឹងឯងដែលទៅចេញថ្លៃចិញ្ចឹមឪពុកម្ដាយពជាកសិករដែលជាកូនដែលមានកូនធ្វើការងារនៅរោងចក្រដែលត្រូវបន្សល់បំណុលជំនួសឪពុកម្ដាយ EBA គឺជារឿងដ៏សំខាន់អាយុជីវិតនៃប្រជាពលរដ្ឋយើងជាង4លានអ្នកមិនត្រឹមតែបកកម្មកោ7លានអ្នកនោះទេនៅហេតុផលនឹងហើយនេះក្នុងចំណោមហេតុផលទាំងឡាយដែលលោកប្រធានសំឡាំងស៊ីត្រូវតែត្រឡប់ទៅវិញយើងត្រូវតែត្រឡប់ទៅវិញទៅរកដំណោះស្រាយជូនប្រទេសជាតិ